អរគុណបងប្អូនបាទមានលោកមនអាំងបាទទីអាំងក៏ដូចជាមានត្រីបុកអំបិលបាទក៏មានត្រីរស់5,000 บ้านแม่นบ่บ้านดอกดอกบ่ขอบคุณๆอังสุขว่าตอนนำบ่คงจะดีนะสงบ้านบ้านดอกบ้องอะนึกยอมบ้านบ้องบ่นะไงลูกเอามันขอบเด้อมาตีนะบ่ช่วงกาละ5จัง6จัง700จังนะបាទបងបាទសង្កាត់បាត់ដំបងបាទយើងហាងមកមានជាតិជូរហើយបាទជូរប្រៃហើយមកណាហើយក៏មានភៀវបាទមានទេជនមកគ្រប់គ្រងមែនទែនបាទសង្កាត់បាទសង្កាត់បាត់ដំបងតែមួយថ្ងៃក៏ឲ្យលក់ដល់ជិត1000គ្រាប់ហ្នឹងបាទបាទមកចាក់ដំបងចាក់មានវិជ្ជាបាទមន់មកមកគ្រប់មុខមន់ស្រស់បាទវាប្រៃអាំងមិញចឹងបាទបាទយាយពូរត់បាទបាទអានេះពូសំគ្នាហ្នឹងហ្នឹងហើយអស់ម៉ានគ្រាប់ទេបង
អូដាច់ជាងមុនឬក៏អត់ដាច់ជាងមុនអត់ដាច់ជាងមុនដែរតែការធ្វើការមុនគាត់ទៀតបាទឡូ5,000-6,000-3,000-5,000-6,000-7,000-8,000-9,000-10,000-11,000-12,000-13,000-14,000-15,000-16,000-17,000-18,000-19,000-20,000-21,000-22,000-23,000-24,000-25,000-26,000-27,000-28,000-29,000-30,000-31,000-32,000-33,000-34,000-35,000-36,000-37,000-38,000-39,000-40,000-41,000-42,000-43,000-44,000-45,000-46,000-47,000-48,000-49,000-50,000-51,000-52,000-53,000-54,000-55,000-56,000-57,000-58,000-59,000-60,000-61,000-62,000-63,000-64,000-65,000-66,000-67,000-68,000-69,000-70,000-71,000-72,000-73,000-74,000-75,000-76,000-77,000-78,000-79,000-80,000-81,000-82,000-83,000-84,000-85,000-86,000-87,000-88,000-89,000-90,000-91,000-92,000-93,000-94,000-95,000-96,000-97,000-
បាទកូនបងប្អូនបាទទិដ្ឋភាពបាទនៅមុខអង្ចាក់យកអង្ចាក់គេបងព្រាមបងអង្ចាក់ LA បាទនៅខាងសង្កាត់បាទទឹកខ្លាយើងបាទជួយទេបងបាទក៏មានភៀវអមជួយទិញអាទៅផងបាទបាទបាទកន្លែងបងប្រុសបាទលក់ត្រីអាំងបាទគ្រប់ប្រភេទបាទមានជ្រូកមមាញមកជ្រូកអីទៅតម្លៃក៏ទូថ្លៃដែរបាទបងប្អូនបងប្អូនបាទទិដ្ឋភាពបាទនៅមុខរោងចក្រ LA បាទវាជាប្រវត្តិយើងមកជួយទិញបាទនៅហូបឬទិញទុកបាទសម្រាប់ហូបបាទបងប្អូនបងណា10ម៉ែនបូហាម៉ែនហាប់ហាប់5ហ្នឹងអត់ចោះទៀតទេមកគុំបងប្អូនមកទិដ្ឋភាពនៅក្នុងមុខអង្ចាក់បាល់អេមកក៏មានបទពិសោធន៍បរិវត្តយើងមកជួយទិញបាវ៉ាន់ដើម្បីស្តុកហូបបាទស្តុកទឹកហូបផងដែរសម្រាប់ពងទីអីគឺវាងាយខូចដូចជាត្រីងៀតអីគឺស្រួលThank you.
អរគុណបងប្អូនបាទមានលក់មន់អាំងបាទទីអាំងក៏ដូចជាមានត្រីបុកអំបិលបាទមានត្រីរ៉ស់បាទត្រីក្រហម